បាទគោរពជម្រាបសួរថ្ងៃនេះនាំអារម្មណ៍អំពុំមីងបងមកទស្សនាពីរមណីយដ្ឋានមួយកន្លែងដែលស្ថិតនៅក្នុងខេត្តកំពតបាទអំពុំមីងបងមើលឃើញពីទុំជាតិនេះបាទច្បាស់ជាស្គាល់ហើយបាទឃើញថានៅទីនេះត្រជាក់ស្រស់ស្រាយមែនតើអាចខ្យល់បក់វឹកវឹកមកបាទមើលទៅដូងទិដ្ឋភាពនានាបាទស្អាតបាទហើយនេះកន្លែងតំបន់របស់គេបាទហើយនៅទីនេះបាទមានកន្លែង នៅមាត់ព្រែកបាទព្រែកទឹកឈូបាទព្រែកទឹកឈូហើយវានៅតាមបណ្ដោយផ្លូវទៅទឹកឈូបាទកំពុងមានបងបង្ហើបប៉ុណ្ណឹងអាចស្គាល់ឈ្មោះកន្លែងនេះហើយបាទមានកន្លែងអឺអឺសម្រាប់ហប់ទឹកបាទហើយឃើញថាខ្យល់បក់ខ្លាំងមែនតើបាទទីនេះឈ្មោះវាគឺដូងទេបាទដូងទេកំពតបាទមានកន្លែង សម្រាប់ងូតទឹកមានឆ្នេរខ្សាច់ដ៏ស្រស់ស្អាតបាទហើយមានកន្លែងថតពីទិដ្ឋភាពនានាបាទនៅមាត់ព្រែកហើយទៅខាងភ្នំបាទឃើញស្អាតមែនទែនឡើងខៀវស្រងាត់បាទភ្ញៀវទេសចរមកលេងបាទអត់ចេះដាច់ទេបាទមានបន្តបន្តបាទហើយមានទាំងក្មេងទាំងចាស់ទាំងយុវវ័យបាទសប្បាយសប្បាយនៅទីនេះបាទ មានកន្លែងអំទូកលេងបាទមានទូកកាយ៉ាក់បាទនៅទីនេះឃើញថាផ្ទៃទឹកឡើងស្រស់បំព្រងបាទផ្ទៃទឹកឡើងថ្លាឆ្វង់ត្មងបាទហើយធម្មជាតិជុំវិញខៀវស្រងាត់ល្អបាទនៅទីនេះមានផ្ទះមានខ្ទមមាត់ទឹកមើលទៅស្អាតទាក់ទាញមែនតើបាទទាក់ទាញហើយ មើលទៅហាក់ដូចជានៅជើងភ្នំជាប់ជើងភ្នំអញ្ចឹងយើងមើលពីនេះទៅបាទហើយកន្លែងអុំទូកកន្លែងអីហ្នឹងគឺស្អាតបាទស្អាតមានម៉ូតូទឹកមានអីសម្រាប់ជិះបាទភ្ញៀវទេសចរអាចជួលជិះលេងកំសាន្តបានបាទទាំងទូកទាំងទូកកាយ៉ាក់ទាំងម៉ូតូទឹកហ្នឹងអាចជួលជិះកំសាន្តសប្បាយសប្បាយបាទមានកន្លែងរំអិលសម្រាប់យើងឡើងទៅរំអិលមកតាម អ្នកមកកពតបាទបើអត់បានចូលដូងទេដូចជាអត់ស្គាល់កពតអញ្ចឹងអ្នកលក់នៅទីនេះគាត់ប្រាប់ខ្ញុំអញ្ចឹងបាទគាត់ថាអ្នកមកកពតអត់បានចូលដូងទេដូចអត់បានមកដល់កពតអញ្ចឹងបាទហើយការលក់ដូរការរៀបចំបាទមានខ្ចោះមានកន្លែងអង្គុយមានអីគឺម៉ាអេមបាទមានបងមានអីម៉ាអេមនៅទីនេះបាទ មានការលក់ដូរបាទមាននៅទីនេះបាទដើមឈើមកលុបឈើទៅឈឹងទៅឆៃតែម្ដងបាទតិចតិចឈឹងទៅឆៃបាទហើយសម្រាប់ធ្នាប់ល្អបាទមានការរៀបចំបរិស្ថានគឺយើងអាចថាល្អបាទហើយមានកន្លែងហូបអាហារកន្លែងអីគឺមានអនាម័យតម្លៃសមរម្យផងដែរ ហើយក្រៅពីហ្នឹងបាទតាមផ្លូវចូលយើងមានយើងមានឃើញកន្លែងលក់នំចំណីលក់ផ្លែឈើអាហារសម្រន់វត្ថុអនុស្សាវរីយ៍បាទមានច្រើនបាទវត្ថុអនុស្សាវរីយ៍មានផ្លែឈើនំចំណីអាហារសម្រន់អីហ្នឹងគឺមានផ្លូវចូលបាទអាចទិញពិសាបានបាទនេះក្រុមការងារបាទកន្លែងរបស់ក្មេងលេងបាទអរគុណជូនផ្សាយៗប៉ុណ្ណឹងបាទ